ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាមើលតើត្រជាក់ខ្លាំងណាស់អាយ៉ាស្ងាត់ស្ងាត់សុគន្ធនីសាទៅដល់ទីក្រុងប៊ូស្តុនម្ដងទៀតបាត់ដោយដាក់ប៉ុន្មានប៉ុស្តិ៍ជាមួយស្វាមីស្វីតដល់ហើយឃើញភ្លៀមហ្វែនហ្វែននាំគ្នានិយាយថា ចាំអ្នកគ្រប់គ្រងជាច្រើនពិតជាស្គាល់ច្បាស់ជាជាមិនខានតារាចម្រៀងដែលមានសម្លេងផ្អែមស្រទន់ប្រចាំផលិតកម្មរស្មីហងមាសនោះគឺសកុននីសាបទពីរោះពីរោះនិងចាក់ដោតអារម្មណ៍ជាច្រើនរបស់តារារូបនេះគឺជាបទមនោសញ្ចេតនាដែលអាចធ្វើឲ្យអ្នកស្ដាប់ភ័យច្រើនលងអារម្មណ៍តាមស្ដាប់ច្រើនដងក៏នៅតែពីរោះ លោកមកដល់ថ្ងៃទី16ខែមេសាឆ្នាំ2021តើបកន្លងផុតទៅថ្មីថ្មីនេះសុគន្ធនីសានិងស្វាមីបានដឹកដៃគ្នាទៅកាន់ទីក្រុងប៊ូស្តុនសហរដ្ឋអាមេរិកដោយកាលនោះនីសាបានបញ្ជាក់ថាខ្ញុំបានមកដល់ប៊ូស្តុនថ្ងៃទី16ខែ4 2021មានការចាំបាច់ត្រូវតែមក ពេលរួចរាល់ការងារប្រចាំគ្រួសារហើយខ្ញុំនឹងត្រឡប់ទៅប្រទេសយើងវិញជិតដប់ឆ្នាំហើយដែលមិនបានមកអ្វីប្រកុលឲ្យដំណើរខ្ញុំអស់ភារកិច្ចស្រាប់តែម្សិលមិញនេះនាថ្ងៃទី16ខែធ្នូឆ្នាំ2021ហ្វែនៗភ្ញាក់ព្រឹកក្រោយឃើញសុគន្ធនីសានិងស្វាមី បានទៅដល់ទីក្រុងប៊ូស្តុនម្ដងទៀតបាទព្រមទាំងដាក់ប៉ុន្មានប៉ុស្នៅទីនោះជាមួយស្វាមីមើលទៅស្វីតខ្លាំងណាស់ពិសេសអមដោយទេសភាពស្រស់ស្អាតទៀតផងតារាចម្រៀងស្រីរូបនេះបានប្រាប់យ៉ាងខ្លីថាមកដល់ហើយចាស់តែរូបថតបានត្រឹមសែលហ្វីខ្លួនឯងទេព្រោះអត់មានអ្នកចេះថតឲ្យទេ នីសាបានបញ្ជាក់បន្ថែមនៅក្នុងវីដេអូដែលបង្ហោះក្នុង Story Facebook ថាជួបគ្នាវិញឆាប់ឆាប់នៅនេះខែត្រជាក់តែអត់តាន់ធ្លាក់ព្រិលទេមកលឿនទេកុំបារម្ភទៅវិញឆាប់អត់មកយូរទេខែនេះខែត្រជាក់តែអត់តាន់មានទឹកកកទេប៉ុន្តែនៅ នេះម៉ោង4អីចាប់ផ្ដើមងងឹតបាត់ទៅហើយឃើញរូបភាពទាំងនេះហ្វែនហ្វែននាំគ្នាចូលខមមិនថាអាយយ៍អាយដលស្វីតទៀតហើយចង់ឲ្យបងថតជាមួយស្វាមីឲ្យច្រើនច្រើនសែនស្រឡាញ់មើលទៅត្រជាក់ខ្លាំងណាស់ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្្នឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា